ដល់ម៉ោងបាយអត់ដឹងថាត្រូវធ្វើម្ហូបអីតកាយទូទឹកកកមកឃើញសណ្តែកគួរ4 10សរសៃអញ្ចឹងក៏សម្រេចចិត្តថាឆាសណ្តែកគួរថ្ងៃហ្នឹងតែឆានេះគឺមិនមែនឆាធម្មតាធម្មតាទេគឺឆាដាក់គ្រឿងគឺឆាគ្រឿងជាមួយនឹងសាច់ស្មាមករហូតដល់គឺខ្ញុំឆាជាមួយសាច់ជ្រូក3ជាន់ឥឡូវមុននឹងបានឆាសណ្តែកគួរដល់ទៅមើលគ្រឿងថាខ្ញុំត្រៀមអីគេខ្លះជាដំបូងនេះគឺទៅយកសាច់ចេញពីទូទឹកកកមកសិនសាច់នេះគឺខ្ញុំហាន់ហើយខ្ញុំដាក់ប្រកបវាទុកម្ដុំម្ដុំអញ្ចឹងហើយយើងយកវាដាក់ក្នុងចានទុកឲ្យលាទឹកកកមកហើយនេះទៅយកគ្រឿងម្ដងមិញនឹងផ្លិចនិយាយទៅទូទឹកកកហ្នឹងមួយថ្ងៃបើក1លាន80ដងបូកទាំងកូនខ្ញុំមួយថ្ងៃ1លានដងទៀតអញ្ចឹងវា2លាន80ដងហើយយើងយកគ្រឿងមកយើងដាក់ក្នុងចានមួយទុកឲ្យលាទឹកកកដែរមកនិយាយទៅយើងយកវាចេញពីក្នុងថង់ហងណានេះដាក់វាទុកចោលបែបហ្នឹងទៅដល់ម៉ោងឆាវាឲ្យលាទឹកកកល្មមឥឡូវយើងមកហាន់សណ្តែកគួរយើងវិញហើយសណ្តែកគួរនេះតើហាន់បោបាច់អញ្ចឹងមិនឆាទៅឆ្ងាញ់បើហាន់ធម្មតាធម្មតាគឺអត់ឆ្ងាញ់ទេមិនជឿសាកមើលទៅបើអត់ហាន់ប្រឆាក់ប្រឆាក់យ៉ាងទេយើងឆាទៅមានអារម្មណ៍ថាអត់ឆ្ងាញ់តែម្ដងឥឡូវយើងហាន់ហើយយកវាមកលាងទឹកមកលាង4 10ទឹក20ទឹកក៏បានដែរស្រេចតែចិត្តទេហើយលាងហើយហ្នឹងគឺខ្ញុំបានលាងជ្រុញដែរលាងឲ្យហើយទៅធ្វើមួយលាងមួយអាចទុកចោលកបានដែរទុកចោលកហ្នឹងគឺខ្ជិលហើយឥឡូវមកឆ្នាក់ស្ងោរពងទា3គ្រាប់សិនឆាស្ដែកគួរទៅមុខម្ហូបអត់សូវពេញនិយមអញ្ចឹងហើយបានពងទាយកអញ្ចឹងទៅឥឡូវយើងដល់មកឆាយើងដាក់ខ្ទះដាក់ខ្លាញ់ហើយចាក់គ្រឿងយើងចូលមកយើងលាងគ្រឿងឲ្យឈ្ងុយមកនិយាយពីថាឆាគ្រឿងនេះចាក់ចូលភ្លាមនិយាយថាខ្ទាតប្រឡាក់ពេញចក្រានហ្មងខ្ទាតឡើងពេញហ្នឹងហ្មងចាំមើលពេលឆាហើយខ្ញុំឲ្យមើលថាប្រឡាក់ប៉ុណ្ណាឥឡូវយើងគ្រឿងឡើងឡើងឈ្ងុយហើយយើងចាក់សាច់យើងចូលមកហើយយើងបន្ថែមមកខ្ញុំដាក់ទឹកត្រីបន្តិចទឹកស៊ីអ៊ីវបន្តិចស្ករសបន្តិចប៊ីចេងបន្តិចឥឡូវខ្ញុំចូលចិត្តឆាបន្ថែមទឹកស៊ីអ៊ីវនិយាយទៅឲ្យតែឆាខ្ញុំនឹងលួចទឹកស៊ីអ៊ីវបន្តិចមកហើយយើងកូរច្បល់កូរច្បល់ឲ្យសាច់ឲ្យគ្រឿងយើងចូលជាតិគ្នាល្អមកហើយយើងគ្របទុកឲ្យសាច់ឆ្អិនបន្តិចទៅហើយមើលតែសាច់យើងឆ្អិនហើយយើងចាក់សណ្តែកគួរយើងចូលមកហើយសណ្តែកគួរនេះចង់ឆា2 3ត្រឡប់ក៏បានដែរតែដោយសារខ្ញុំកូនខ្ញុំត្រូវញ៉ាំដែរអញ្ចឹងខ្ញុំចង់ងាស់វាឲ្យរៀងផុយបន្តិចណាបើថាអត់ផុយទេកូនខ្ញុំញ៉ាំតែសាច់ទេអញ្ចឹងអត់បានញ៉ាំបន្លែអញ្ចឹងយើងធ្វើឲ្យផុយទៅឲ្យគាត់ញ៉ាំបានដែរហើយយើងគ្របទុកចោលទៅប្រហែល5នាទីអីទៅហើយឥឡូវបាន5នាទីមកមើលឃើញថាអត់ទាន់ផុយល្អអញ្ចឹងហើយតែទៅមើលពងទាវិញហើយពងទាឆ្អិនណាឥឡូវបិទភ្លើងយកពងទាទៅលាងទឹកត្រជាក់បកពងទាម្ដងហើយបកពងទាហើយហ្នឹងមើលមើលឆាសណ្តែកគួរយើងវិញហ្នឹងគឺថាឆ្អិនល្មមហ្មងឥឡូវយើងបានសណ្តែកគួរមួយចានហើយគឺជាមុខម្ហូបដែលមិនសូវពេញនិយមទេនៅក្នុងផ្ទះនេះតែអាចញ៉ាំបានព្រោះអត់មានអីញ៉ាំទេបើមិនញ៉ាំគឺអត់មានអីញ៉ាំហ្មងហើយឥឡូវមកកម្ដៅត្រីកតាំងយើងសល់ពីយប់មិញហ្នឹងហើយកដៅហើយនេះនេះខ្ញុំឲ្យមើលនេះមើលបន្លែឆាគ្រឿងមិញហ្នឹងណានិយាយពីថាខ្ទាតឡើងពេញហ្នឹងហ្មងខ្ទាតធំជាក្រានណាណាខ្ទាតដល់អឺអញ្ចាំងដល់អាខាងខាងទៀតនិយាយទៅខ្ទាតពេញហ្នឹងហ្មងឥឡូវម្ហូបយើងរួចរាល់ហើយសម្រាប់បាយថ្ងៃត្រង់មានពងទាស្ងោរមានឆាគ្រឿងសណ្តែកគូហើយនិងត្រីកតាំងខសល់ពីល្ងាចណានិយាយទៅម្ហូបសមមែនតែយើងអាចញ៉ាំបានយើងចេះតែញ៉ាំទៅវាមានតែខូចអីណាយើងកដៅវាមកយើងអាចញ៉ាំបានអីចឹងទៅម្ហូបយើងមាន3មុខនេះឯងអរគុណច្រើនសម្រាប់ការមើលវីដេអូនេះជួបគ្នានៅវីដេអូក្រោយទៀត bye bye.